បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់ម៉ូទ័រ1000វ៉ាត់របស់យើងយើងប្រើជាមួយនឹងអាគុយ2ក៏បានយើងប្រើជាមួយភ្លើងរត់ក៏បានយើងប្រើជាមួយសូឡា2ផ្ទាំងក៏បានដែរអញ្ចឹងមុខគេចេញចូល90បាទចេញចូល90អញ្ចឹងបងប្អូនដល់ពេលបងប្អូនមាន converter នឹងមកបងប្អូនតចេះខាង NL នេះគឺយើងភ្លើងរត់ចូលណាបាទភ្លើងរត់ចូលអញ្ចឹងនេះនេះខ្សែគេភ្លើងរត់បាទហើយភ្លើងរត់នេះយើងដាក់ដូចចូលមក ហើយចំពោះការចេញការចេញយើងមាន v បូក v ដកអញ្ចឹង v បូក v បូក v ដកហ្នឹងវាមានដូចដកតល្បីណោះបាទដកល្បីណោះអញ្ចឹងបងប្អូនអាចជ្រើសរើសមួយណាក៏បានដែរ3ហ្នឹងណាបូកដូចគ្នាអានេះដក3ប្លោះដូចគ្នាអញ្ចឹងបងប្អូនយកអាចេញបូកដកមកយកមកប្រើជាមួយម៉ូទ័ររបស់យើងមកត direct មកហើយយើងមាន disjoncteur នេះមកអញ្ចឹងខ្ញុំតេស្តជូនបងប្អូនមើលបាទនេះវាមាន volume ចឹងអានេះអានេះអឺ converter របស់យើងប្រើភ្លើង AC បាទចេញ48 V គឺយើងប្រើ1000វ៉ាត់បានដែរណាបាទអរគុណច្រើន។